សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាចាលោកនាងជាទីមេត្រីយើងនៅមិនទាន់ទៅឆ្ងាយពីព័ត៌មានតាក់ទងនឹងសកម្មជនគណៈបកសង្គ្រោះជាតិនេះនៅឡើយទេចាប្រពន្ធរបស់សមាជិកគណៈបកសង្គ្រោះជាតិស្លុតចិត្តបន្ទាប់ពីបានចូលសួរសុខទុក្ខឃើញថាប្តីរបស់លោកស្រីធ្លាក់ខ្លួនឈឺនៅក្នុងពន្ធនាគារព្រៃសរលោកស្រីសុកប៉ូលីម៉ាព្រួយបារម្ភខ្លាចប្តីរបស់លោកស្រីមានគ្រោះថ្នាក់ដល់អាយុជីវិតបន្ទាប់ពីប្តីធ្លាក់ខ្លួនឈឺជាច្រើនថ្ងៃមកហើយនោះនៅមិនទាន់ធូរស្រាលនៅឡើយចាសូមស្ដាប់សេចក្តីរាយការណ៍របស់លោកវ៉ែនសុមេតអំពីរឿងនេះប្រពន្ធចៅសង្កាត់ផ្សារដេប៉ូ3ជាប់ឆ្នោតគណៈបកប្រឆាំងគឺលោកស្រីសុកប៉ូលីម៉ាប្រាប់អាស៊ីសេរីនៅព្រឹកថ្ងៃទី23វិច្ឆិកាថាប្តីរបស់លោកស្រីកើតជំងឺផ្ដាសាយធំនិងមានរមាស់ពេញខ្លួនសម្រានមិនលក់ប្រហែល1សប្តាហ៍ហើយលោកស្រីបន្តថាប្តីរបស់លោកស្រីស្គមស្លេកស្លាំងខុសប្រក្រតីហើយមិនសូវមានកម្លាំងកំហែងដូចពេលមុនឡើយកាលពីដើមខែវិច្ឆិកាលោកស្រីបានចូលសួរសុខទុក្ខប្តីរបស់លោកស្រីនៅក្នុងពន្ធនាគារឃើញថាមានសុខភាពល្អនិងមានទឹកមុខស្រស់ស្រាយមិនដូចពេលនេះឡើយពេលតបងខ្ញុំឃើញខំសើចដាក់គាត់វាតែគាត់សើចដាក់ខ្ញុំវាថាសើចដោយកំដរអារម្មណ៍គាត់ដល់ខ្ញុំសួរគាត់ថាគាត់ឈឺគាត់ថាតែអត់បានអីអត់បានអញ្ចឹងអស់កម្លាំងលើអញ្ចឹងគ្រូណាមួយនៅក្នុងពន្ធនាគារមកកតុក24នាក់នោះខ្ញុំមិនអត់សូវពួកគាត់ណាមិនដូចគាត់ស្រោតត្រង់ណាគាត់មិនដែរធ្វើបាបអ្នកដទៃហើយគាត់ក៏មិនដែរធ្វើឲ្យជាជួបទឹកភ្នែកហើយគាត់មិនដែរឲ្យពុទ្ធទឹកភ្នែកដល់ពីចាប់ប្តីខ្ញុំធ្វើឲ្យខ្ញុំទឹកភ្នែកធ្វើឲ្យឈឺចាប់ប្រពន្ធនិងកូនរបស់សកម្មជនបកប្រឆាំងចំនួន3នាក់កាលពីថ្ងៃទី23ខែវិច្ឆិកាបានចូលសួរសុខទុក្ខប្តីនិងឪពុករបស់ពួកគេក្នុងពន្ធនាគារលោកស្រីសុកប៉ូលីម៉ាប្រាប់ថាពួកគេសុទ្ធតែមានអារម្មណ៍ក្តុកក្តួលដូចគ្នានៅពេលបានជួបឪពុកឃើញមានសភាពស្លេកស្លាំងលោកស្រីសំណូមពរឲ្យមន្ត្រីពន្ធនាគារបញ្ជូនប្តីរបស់លោកស្រីទៅសម្រាកព្យាបាលនៅមន្ទីរពេទ្យខាងក្រៅពន្ធនាគារដើម្បីឲ្យឆាប់ជាសះស្បើយឡើងវិញតាក់ទងនឹងបញ្ហានេះអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាប្រាប់អាស៊ីសេរីថានៅខាងក្នុងពន្ធនាគារមានគ្រូពេទ្យព្យាបាលអ្នកជាប់ឃុំត្រឹមត្រូវមិនមានអ្វីគួរឲ្យព្រួយបារម្ភឡើយលោកបញ្ជាក់ថាប្រសិនបើមានអ្នកជាប់ឃុំណាម្នាក់ឈឺធ្ងន់នោះគ្រូពេទ្យនៅក្នុងពន្ធនាគារនឹងបញ្ជូនពួកគេទៅសម្រាកព្យាបាលនៅខាងក្រៅពន្ធនាគារហ្នឹងបើម្នាក់យូរហេតុផលថាអញ្ចឹងអាហ្នឹងម្នាក់ចេញទៅក្រៅអស់ហើយសំខាន់យើងមានមន្ត្រីពេទ្យយើងនៅប្រចាំការហ្នឹងអាហ្នឹងបើគាត់យល់ថាគាត់អាចពិនិត្យមើលថែបាននៅក្នុងហ្នឹងព្យាបាលនៅក្នុងហ្នឹងបានអាហ្នឹងយើងអត់យកទៅក្រៅទេព្រោះការយកទៅក្រៅវាមានបញ្ហាត្រូវចំណាយមន្ត្រីយើងនៅអង្គុយចាំយាមនៅហ្នឹងចំណាយប្រាក់បេសកកម្មអីចឹងទៅថ្លៃហូបចុកថ្លៃអីហ្នឹងហើយកម្លាំងយើងកំពុងតែខ្វះផងអញ្ចឹងមកយកទៅក្រៅច្រើនអាហ្នឹងយើងជួបបញ្ហាខ្វះមន្ត្រីលោកខឹមភាណាជាចៅសង្កាត់ជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិនៅសង្កាត់ផ្សារដេប៉ូ3ខណ្ឌទួលគោកត្រូវបានអាជ្ញាធររបបលោកហ៊ុនសែនចាប់ខ្លួនកាលពីថ្ងៃទី2ខែមេសាដោយចោទប្រកាន់ពីបទរួមគំនិតក្បត់ញុះញង់កុំឲ្យយោធាស្ដាប់បង្គាប់និងញុះញង់ឲ្យប្រព្រឹត្តបទអក្រិតជាអាតគិតត្រឹមថ្ងៃទី23ខែវិច្ឆិកាលោកបានជាប់ឃុំក្នុងពន្ធនាគារព្រៃសរអស់រយៈពេលជាង7ខែមកហើយប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាយល់ថារឿងនេះអាចបណ្ដាលមកពីជនជាប់ឃុំរស់នៅខ្វះអនាម័យហូបចំណីអាហារមិនគ្រប់គ្រាន់និងបន្ទប់ឃុំឃាំងតូចចង្អៀតមន្ត្រីសង្គមស៊ីវិលរូបនេះនិយាយថាកន្លងទៅសកម្មជនសង្គមនិងសកម្មជននយោបាយដែលជាប់ឃុំដោយសារការសម្ដែងមតិនិងការពារធនធានបរិស្ថានពិបាកក្នុងការស្នើសុំទៅព្យាបាលជំងឺនៅខាងក្រៅពន្ធនាគារចំណែកអ្នកមានលុយមានអំណាចអាចចេញទៅព្យាបាលជំងឺបានដោយងាយស្រួលឲ្យខ្ញុំគិតថានេះជារឿងមួយដែលពន្ធនាគារត្រូវតែពិចារណាយកចិត្តទុកដាក់ឲ្យមែនទែនថាតើបញ្ហាសុខភាពស្ថានភាពសុខភាពគាត់ពិតជាទទួលរងគ្រោះធ្ងន់ធ្ងរដែលត្រូវតម្រូវឲ្យមកព្យាបាលនៅខាងក្រៅអត់ទី2ទៀតយើងដឹងហើយថានៅក្នុងពន្ធនាគារមិនមែនមានន័យថាអត់ពេទ្យអត់អីទេខ្ញុំឯកភាពប៉ុន្តែគ្រាន់ថាពេទ្យនៅក្នុងពន្ធនាគារវាមិនដូចយើងនៅខាងក្រៅទេបាទទាក់ទងនឹងបច្ចេកទេសទាក់ទងនឹងការព្យាបាលកន្លងទៅជនជាប់ឃុំដែលមានលុយជាច្រើនអ្នកបានចេញទៅសម្រាប់ព្យាបាលនៅខាងក្រៅពន្ធនាគារហើយតែងតែជួលបន្ទប់ទំនើបក្នុងមន្ទីរពេទ្យធំរបស់រដ្ឋសម្រាប់ស្នាក់នៅអ្នកទាំងនោះរួមមានដូចជាអង្គញាកិតធៀងអង្គញាថោងសារ៉ាត់អតីតអភិបាលក្រុងបាវិតលោកឈូកបណ្ឌិត
ដែលបាញ់រះលើក្រុមកម្មករអង្គញាសុកប៊ុនដែលប្រើហិង្សាលើអតីតពិធីការនីនិងអង្គញាតាន់សេងហាក់ដែលជាប់ពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនជាពិសេសគឺក្រុមក្មួយៗរបស់លោកហ៊ុនសែនដែលត្រូវបានផ្ដន្ទាទោសរឿងបាញ់បោះដោយសេរីនាពេលកន្លងមកសុទ្ធតែបានរស់នៅក្រៅពន្ធនាគារក្រោមហេតុផលថាសម្រាប់ព្យាបាលជំងឺមន្ត្រីការពារសិទ្ធិមនុស្សរិះគន់ថាការធ្វើបែបនេះជាការអនុវត្តច្បាប់មានស្តង់ដារ2គិតត្រឹមថ្ងៃទី23វិច្ឆិកាអាជ្ញាធររបបលោកហ៊ុនសែនបានចាប់សកម្មជននយោបាយព្រះសង្ឃខ្មែរថាវរៈសកម្មជនសង្គមនិងក្រុមយុវជនជាង40នាក់ដាក់ពន្ធនាគារព្រៃសរតុលាការបានចោទប្រកាន់ពួកគេពីបទរួមគំនិតក្បត់ញុះញង់និងប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលជាដើមអង្គការជាតិនិងអន្តរជាតិជាច្រើនស្ថាប័នរួមទាំងអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សបានថ្កោលទោសចំពោះការចាប់ខ្លួននេះថាជារឿងនយោបាយអង្គការទាំងនេះទទូចឲ្យអាជ្ញាធរកម្ពុជាដោះលែងពួកគេវិញជាបន្ទាន់ហើយបើកឲ្យប្រជាពលរដ្ឋបានចូលរួមសម្ដែងមតិឡើងវិញខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីចាលោកនាងកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីប្រធានាធិបតី Washington ចាចំពោះលោកអ្នកដែលតែងតែឈឺឆ្អាលបញ្ហាសង្គមគឺតែងតែចង់បញ្ចេញមតិរិះគន់មិនថាចំពោះការអនុវត្តការងាររបស់មន្ត្រីរដ្ឋាភិបាលទេគឺពេលខ្លះថែមទាំងចង់រិះគន់អ្នកដឹកនាំនៅក្នុងជួររដ្ឋាភិបាលឬក៏ប្រមុខរដ្ឋាភិបាលទៀតផងចានៅពេលដែលអ្នកមើលឃើញថាមានចំណុចខ្វះខាតមួយចំនួនដែលត្រូវកែលម្អប៉ុន្តែឧបសគ្គមួយដែលកើតឡើងជារឿយៗនៅក្នុងសង្គមយើងនេះគឺតាំងពីមុននិងបន្តមកដល់ពេលនេះដោយមិនទាន់បញ្ចប់នោះគឺការចោទប្រកាន់ពីបទញុះញង់ដែលអាចឲ្យអ្នកដែលហ៊ានរិះគន់បញ្ចេញមតិនោះជាប់ពន្ធនាគារបានអ្នកច្បាប់និងអ្នកអង្គការសិទ្ធិមនុស្សថាបទញុះញង់នេះកំពុងคล้ายជាមធ្យោបាយរឹតបន្តឹងសេរីភាពបញ្ចេញមតិរបស់ពលរដ្ឋដែលមានធានានៅក្នុងរដ្ឋធម្មនុញ្ញឬក៏អាចនិយាយបានថាបើរាល់ការបញ្ចេញមតិសុទ្ធតែត្រូវចោទប្រកាន់ថាញុះញង់នោះបញ្ជាក់ថាគ្មានទៀតទេសេរីភាពនៃការបញ្ចេញមតិអង្គការខ្លះថែមទាំងបានទាមទារឲ្យលុបបទចោទនេះចេញពីក្រមព្រហ្មទណ្ឌថែមទៀតផងចាសសូមលោកនាងរងចាំទស្សនាបទសម្ភាសន៍អំពីរឿងនេះនៅក្នុងកម្មវិធីទូរទស្សន៍អាស៊ីសេរីនៅពេលបន្តិចទៀតនេះចាសសូមអរគុណចលនានាងជាទីមេត្រីងាកមកព័ត៌មានតាក់ទងទៅនឹងការឆ្លងរាលដាលនៃជំងឺ Covid-19 និងការដំណើរការគ្រឹះស្ថានសិក្សាឡើងវិញម្ដងចាស់គ្រឹះស្ថានសិក្សានៅភ្នំពេញនិងនៅក្នុងខេត្តកណ្ដាលបានបើកដំណើរការឡើងវិញនៅថ្ងៃទី23ខែវិច្ឆិកានេះក្រោយពេលរដ្ឋាភិបាលប្រកាសបញ្ចប់ព្រឹត្តិការណ៍ថ្ងៃទី3ខែវិច្ឆិកាមន្ត្រីក្រសួងអប់រំថាដំណើរការបើកសាលារៀនឡើងវិញនេះប្រព្រឹត្តទៅដោយរលូនចាស់មន្ត្រីសង្គមស៊ីវិលថាអាណាព្យាបាលសិស្សសប្បាយចិត្តចំពោះការបើកសាលារៀនឡើងវិញនេះដែរចាស់សូមស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតអំពីរឿងនេះមន្ត្រីក្រសួងអប់រំហាក់បង្ហាញភាពជឿជាក់ទៅលើវិធានការបង្ការជំងឺ Covid-19 ដែលតម្រូវឲ្យអនុវត្តនៅតាមសាលារៀននៅក្រៅមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលទើបតែបង្ហាញភាពធ្វេសប្រហែសនិងបំពានគោលការណ៍របស់ក្រសួងសុខាភិបាលកាលពីក្នុងជំនួបជាមួយនឹងមន្ត្រីហុងគ្រីកាលពីថ្ងៃទី3ខែវិច្ឆិកានោះអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សុវិចាប្រាប់អាស៊ីសេរីនៅថ្ងៃទី23ខែវិច្ឆិកាថាក្រសួងនៅតែតម្រូវឲ្យគ្រប់គ្រឹះស្ថានសិក្សាទាំងអស់រក្សាគម្លាតសុវត្ថិភាពនិងអនុវត្តគោលការណ៍ប្រតិបត្តិស្តង់ដាររបស់ក្រសួងឲ្យបានខ្ជាប់ខ្ជួនជានិច្ចក្នុងពេលដែលបើកឲ្យដំណើរការឡើងវិញនេះលោកបញ្ជាក់ថានៅក្នុងនោះថ្នាក់រៀនទាំងអស់មិនត្រូវឲ្យមានសិស្សលើសពី25នាក់ឡើយហើយកាលបរិច្ឆេទប្រឡងឌីប្លូមនិងបាក់ឌុបនឹងប្រព្រឹត្តទៅនៅចុងខែវិច្ឆិកានិងចុងខែធ្នូដដែលដោយឡែកវិធានការជាក់លាក់ដែលមានចែងជាធរមាននោះមានដូចជាការរក្សាគម្លាតសុវត្ថិភាពបុគ្គលដោយមានរៀបចំបរិស្ថាននៅក្នុងសាលារៀនក៏ដូចជានៅក្នុងថ្នាក់រៀនគឺមានដាក់ចំនួនសិស្សមិនឲ្យលើសពី25នាក់និយាយជារួមការបើកដំណើរការនៅទីតាំងពីរនេះគឺនៅបន្តអនុវត្តគោលការណ៍ដែលមានជាធរមាននៅក្នុងគោលការណ៍ប្រតិបត្តិអង្គការ SOP របស់ក្រសួងអប់រំយុវជននិងកីឡាក្រសួងអប់រំយុវជននិងកីឡាកាលពីថ្ងៃទី8ខែវិច្ឆិកាបានសម្រេចផ្អាកដំណើរការគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជននៅរាជធានីភ្នំពេញនិងនៅខេត្តកណ្ដាលជាបណ្ដោះអាសន្នរយៈពេល2សប្តាហ៍ដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 ការបិទសាលាជាលើកទី2កាលនោះ
គឺដោយសារតែរកឃើញអ្នកឆ្លងជំងឺ COVID-19 ចំនួន4នាក់ជាបន្តបន្ទាប់ក្រោយដំណើរទស្សនកិច្ចរបស់គណៈប្រតិភូក្រសួងការបរទេសនៃប្រទេសហុងហ្គ្រីដែលមកបំពេញទស្សនកិច្ចនៅកម្ពុជាដែលនៅក្នុងដំណើរទស្សនកិច្ចនោះទាំងមន្ត្រីជាន់ខ្ពស់ហុងហ្គ្រីនិងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាអត់ពាក់ម៉ាស់ដូចគ្នាដោយសារតែភាគីកម្ពុជាស្នើថាមិនចាំបាច់ពាក់ម៉ាស់ជាលទ្ធផលជំងឺ COVID-19 ទំនងជាបានឆ្លងពីរដ្ឋមន្ត្រីការបរទេសហុងហ្គ្រីរូបនោះបើទោះបីជាខាងភាគីហុងហ្គ្រីថាមិនដឹងខាងណាចម្លងខាងណាឲ្យប្រកាសក៏ដោយករណីចម្លងជំងឺ COVID-19 នៅកម្ពុជាកន្លងមកគឺភាគច្រើននាំចូលពីខាងក្រៅប្រទេសកាលពីក្រោយព្រឹត្តិការណ៍ថ្ងៃទី3ខែវិច្ឆិកានោះក្រសួងអប់រំយុវជននិងកីឡារកឃើញអង្គភាពក្រមអាវ៉ាតចំនួន24បានពាក់ព័ន្ធដោយផ្ទាល់នឹងប្រយោលជាមួយនឹងគណៈប្រតិភូហុងហ្គ្រីនោះដែលក្នុងនោះមានគ្រឹះស្ថានសិក្សាសាធារណៈចំនួន9គ្រឹះស្ថានសិក្សាឯកជនចំនួន10មន្ទីរអប់រំយុវជននិងកីឡាខេត្តចំនួន4និងក្លឹបហាត់កីឡាចំនួន1នៅឯពហុកីឡដ្ឋានជាតិអូឡ িম্প ិកបើទោះជាយ៉ាងនេះក្តីក្នុងអំឡុងពេលបិទសាលាជាលើកទី2នេះក្រសួងអប់រំបានតម្រូវឲ្យគ្រឹះស្ថានសិក្សាទាំងអស់បន្តបង្រៀនសិស្សតាមប្រព័ន្ធអ៊ីនធឺណិតឡើងវិញប្រធានសមាគមគ្រូបរិញ្ញាបត្រឯករាជ្យកម្ពុជាអ្នកស្រីអុកឆាយាវីសង្កេតឃើញថាអាណាព្យាបាលខ្លះសប្បាយចិត្តចំពោះការដែលបើកសាលារៀនឡើងវិញនេះតែអាណាព្យាបាលខ្លះក៏មិនទាន់បញ្ជូនកូនទៅរៀនភ្លាមនៅថ្ងៃដំបូងទេដែលឲ្យរងចាំថ្ងៃដែលចាប់ផ្ដើមរៀនស៊ុបនៅប្រហែលថ្ងៃខាងមុខទៀតសិនអ្នកស្រីបន្តទៀតថាម្ដាយឪពុកនិងសិស្សនាំគ្នារអ៊ូពីការលំបាកនៅក្នុងការរៀនតាមប្រព័ន្ធអ៊ីនធឺណិតស្របពេលដែលសិស្សខ្លះនៅតំបន់ដាច់ស្រយាលគ្មានទូរស័ព្ទទំនើបនិងគ្មានសេវាអ៊ីនធឺណិតរៀនសូត្រដូចនៅតំបន់ទីប្រជុំជននោះទេអ្នកស្រីមិនរំពឹងថាសិស្សមានសមត្ថភាពប្រឡងជាប់ឌីប្លូមនិងបាក់ឌុបនៅពេលខាងមុខទេព្រោះការរៀនសូត្រមិនបានដិតដល់នៅឆ្នាំនេះអ្នកស្រីបន្តថាលើកលែងតែក្រសួងអប់រំបន្ធូរបន្ថយចេញវិញ្ញាសាប្រឡងឲ្យស្រួលបំផុតទើបសិស្សប្រឡងបាក់ឌុបជាប់ច្រើនអ្វីដែលយើងបានសិក្សាថាដែលពួកគាត់ទទួលបានហ្នឹងគឺនៅទៀតនៅឡើយអញ្ចឹងបន្ធូរវិញ្ញាសាខ្ញុំសង្ឃឹមជឿជាក់ថាពួកគាត់អាចប្រឡងបានជាប់គ្រាន់បើចាហើយបើសិនជាបតឹងអាហ្នឹងពួកគាត់ច្បាស់ជាជាប់យ៉ាងច្រើនណាស់ 30% អញ្ចឹងណាកម្ពុជាមានសាលារៀនរដ្ឋទូទាំងប្រទេសពីកម្រិតមត្តេយ្យសិក្សាដល់វិទ្យាល័យជាង 10000 សាលារៀននិងមានសិស្សកំពុងសិក្សាសាលារដ្ឋពីកម្រិតមត្តេយ្យដល់វិទ្យាល័យជាង 3 លាននាក់សាលារៀននៅទូទាំងប្រទេសត្រូវបានប្រកាសឲ្យបិទជាបណ្ដោះអាសន្នជាលើកដំបូងកាលពីមានករណីចម្លងជំងឺ COVID-19 ពីជនជាតិជប៉ុនទៅជនជាតិខ្មែរដែលជាអាណាព្យាបាលសិស្សនៅខេត្តសៀមរាបកាលពីដើមខែមីនាខ្ញុំបាទមុងណារ៉េត with Chu Azisari ពីរដ្ឋធានី Washingtonចាលោកនាងជាទីមេត្រីងាកមកព័ត៌មានតកតងនឹងវិស័យកាត់ដេរឯនេះវិញចានៅសល់តែ3ថ្ងៃទៀតក្រុមហ៊ុនអចលនទ្រព្យអន្តរជាតិមួយនឹងបញ្ចប់ការវិតម្លៃនឹងដេញថ្លៃសម្ភារៈជាច្រើននៅក្នុងរោងចក្រចំនួន2នៅក្នុងក្រុងតាខ្មៅខេត្តកណ្ដាលដែលមានវិវាទការងារបានអូសបន្លាយជិត1ឆ្នាំរវាងកម្មករជាង 1000 នាក់និងថៅកែដែលជាជនជាតិចិនហុងកុងមន្ត្រីសហជីពនិងកម្មកររំពឹងថាលទ្ធផលដែលចេញពីការលក់ទ្រព្យសម្បត្តិទាំងនោះអាចដោះស្រាយបញ្ចប់បញ្ហាការងារវិវាទការងារជូនកម្មករបានចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីអំពីរឿងនេះលោកនាងជាទីមេត្រីមន្ត្រីផ្នែកច្បាប់និងដោះស្រាយវិវាទនៃសម្ព័ន្ធសហជីព Sikado លោកសៀងយ៉ូតឲ្យដឹងថាក្រុមហ៊ុន Equipnet នឹងបញ្ចប់ការបូកសរុបតម្លៃទំនិញនិងសម្ភារៈជាច្រើននៅក្នុងរោងចក្រ Dignity Knitwear និងរោងចក្រ Ecobase ត្រឹមថ្ងៃទី26វិច្ឆិកាខាងមុខហើយតុលាការខេត្តកណ្ដាលក៏នឹងចេញនីតិវិធីមួយបើកឲ្យមានការដេញថ្លៃរបស់អស់ទាំងនោះដើម្បីយកប្រាក់បើកឲ្យកម្មករជាង 1000 នាក់លោកបន្តថាទំហំទឹកប្រាក់សរុបនៃការវាយតម្លៃរបស់ក្រុមហ៊ុននៅមិនទាន់ដឹងនៅឡើយទេប៉ុន្តែចំពោះទឹកប្រាក់សរុបដែលត្រូវបើកឲ្យកម្មករសរុបទាំងអស់ 1126 នាក់គឺប្រមាណជាង$2,20,000 សហរដ្ឋអាមេរិកមន្ត្រីសហជីពរូបនេះរំពឹងថាទឹកប្រាក់ដែលនឹងបានមកពីការលក់សម្ភារៈនៅពេលខាងមុខនឹងអាចបើកឲ្យកម្មករបានព្រោះមានសម្ភារៈជាច្រើននៅក្នុងរោងចក្រដែលថៅកែមិនបានដឹកជញ្ជូនចេញទៅក្រៅដោយរោងចក្រផ្សេងទៀតនោះទេការរាប់ជាមួយគ្នាជាមួយសាលាការជាមួយតំណាងរបស់បុគ្គលិកកម្មករនេះគឺថាសន្សំបានគឺច្រើនអញ្ចឹងគឺថាបើសិនជាលក់ទឹកប្រាក់ហ្នឹងគឺអាចយកមកបើកឲ្យបុគ្គលិកកម្មករបានបាទអាចនឹងបានគ្រប់ណាហើយយើងមើលថាសន្សំបានគឺច្រើនហើយអ្វីសុទ្ធតែមានតម្លៃថ្លៃគូសមណាស់អញ្ចឹងគឺអាចលក់ហើយយកទឹកប្រាក់ហ្នឹងមកបើកឲ្យបុគ្គលិកកម្មករបានគ្រប់
កម្មការនីផ្នែកដេរនៅរោងចក្រ Ecobase លោកស្រីលេងស្រីថ្លែងថាវិវាទការងារជាមួយភាគីថៅកែដែលអូសបន្លាយជិត1ឆ្នាំមកនេះគឺលំមដល់ពេលដោះស្រាយបញ្ចប់ឲ្យកម្មករដើម្បីឲ្យពួកគាត់ទទួលបានថវិកាយកទៅដោះស្រាយជីវភាពនិងស្វែងរកកន្លែងការងារធ្វើថ្មីលោកស្រីស្នើដល់ស្ថាប័នតុលាការនិងអាជ្ញាធរខេត្តឲ្យជួយសម្រួលធ្វើយ៉ាងណាឲ្យការដាក់ដេញថ្លៃនៅពេលខាងមុខទទួលបានចំណូលសមរម្យដើម្បីយកទៅបែងចែកឲ្យកម្មករបានគ្រប់គ្នាបងសុំគាត់ឲ្យជួយឲ្យគាត់លក់ទៅព្រោះរបស់ក្នុងទាំងពីររោងចក្រហ្នឹងអូនវាច្រើនដែរចាចឹងវាអាចទូទាត់ឲ្យកម្មករហ្នឹងវាបានគ្រប់ចំនួនហើយបើសិនគឺហាក់គាត់ឲ្យចេតនាគាត់ជួយដល់ស្រីឲ្យកម្មករចឹងអូនណាក៏បំណងប៉ុណ្ណឹងព្រោះរបស់ច្រើនដែរតើអូនចាហ្នឹងហើយហើយគាត់ឲ្យថាមកគ្រប់មកគ្រាន់ជូនកម្មករមកអាណត្តិគ្នាព្រោះវាយូរខែដែរអូនណាឆ្លើយតបរឿងនេះអភិបាលខេត្តកណ្ដាលលោកគង់សោភ័ណ្ឌមានប្រសាសន៍ថារឿងដាក់ដេញថ្លៃអីវ៉ាន់នៅក្នុងរោងចក្រទាំងពីរនេះគឺស្ថិតក្នុងនីតិវិធីរបស់តុលាការដោយមានកិច្ចសហការជាមួយអាជ្ញាធរដើម្បីធ្វើយ៉ាងណាពន្លឿនដំណោះស្រាយជូនកម្មករឲ្យបានឆាប់តាមតែអាចធ្វើទៅបានលោកបញ្ជាក់ថានៅពេលតុលាការបញ្ចប់នីតិវិធីហើយប្រកាសដាក់ដេញថ្លៃនឹងមានការចូលរួមពិនិត្យតាមដានពីមន្ត្រីនៃអង្គភាពប្រឆាំងអំពើពុករលួយដើម្បីធ្វើឲ្យប្រកាសថាដំណើរការរឿងនេះគឺត្រឹមត្រូវនិងអាចទទួលយកបានពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់លោករំពឹងថានឹងមានក្រុមហ៊ុនជាច្រើនចូលរួមដេញថ្លៃទិញយកអីវ៉ាន់ក្នុងរោងចក្រទាំងពីរនេះក្នុងតម្លៃមួយសមរម្យខ្ញុំថាសូមធ្វើឲ្យបានលឿនតាមវិធីចឹងហើយបានខ្ញុំប្រើវិធីមួយគឺថាសូមឲ្យធ្វើស្របច្បាប់ត្រឹមត្រូវតាមច្បាប់ហើយកម្មករទាំងអស់គឺនៅអង្គុយមើលបងប្អូនគ្រប់គ្នាបងប្អូនធ្វើត្រឹមត្រូវគឺគាត់សាទរឲ្យសប្បាយហើយតែបងធ្វើអត់ធ្វើត្រឹមត្រូវគឺបងប្អូនជាប់ប្រឡាក់រឿងនេះហើយអង្គភាពលោកអង្គុយមើលត្រួតពិនិត្យមើលទៅការផងដែរនេះខ្ញុំតែងតែបញ្ជាក់ដើម្បីឲ្យពួកអស់លុយចឹងអញ្ចឹងត្រូវលឿនបានការលក់ឡៃឡុងអីហ្នឹងទៅបានលុយបានកាក់ដល់ពួកគាត់នៅអ្វីដែលប្រាក់ដែលគាត់ត្រូវទទួលបានកម្មកររោងចក្រ Dignity Knitwear និងរោងចក្រ Ecobase បានផ្ទុះការតវ៉ាកាលពីខែធ្នូឆ្នាំ2019ដោយសារថាកែរោងចក្របិទរោងចក្រភ្លាមៗដោយមិនទូទាត់សំណងតាមច្បាប់ការងារដូចជាមិនព្រមបើកប្រាក់ឈ្នួលនិងប្រាក់បំណាច់ប្រចាំឆ្នាំជាដើមរោងចក្រទាំងពីរមានថៅកែតែមួយជាជនជាតិចិនហុងកុងនិងមានទីតាំងជាប់គ្នាស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ21ក្នុងភូមិព្រែកតាព្រីងសង្កាត់សិទ្ធិបូរក្រុងតាខ្មៅរោងចក្រទាំងពីរនេះផលិតសម្លៀកបំពាក់និងស្រោមជើងដូចគ្នាគឺប្រភេទចាក់និងត្បាញដែលមានកម្មករធ្វើការសរុបជាង 1000 នាក់ខ្ញុំបាទលេងម៉ាលីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចាលោកអ្នកនាងជាទីមេត្រីចំពោះលោកអ្នកនាងដែលឈឺឆ្អាលបញ្ហាសង្គមគឺតែងតែចង់បញ្ចេញមតិរិះគន់មិនថាចំពោះការអនុវត្តរបស់មន្ត្រីរដ្ឋាភិបាលនោះទេគឺថែមទាំងពេលខ្លះចង់រិះគន់ដល់អ្នកដឹកនាំនៅក្នុងជួររដ្ឋាភិបាលឬប្រមុខរដ្ឋាភិបាលថែមទៀតផងចានៅពេលដែលលោកអ្នកមើលឃើញថានៅមានចំណុចខ្វះខាតមួយចំនួនដែលត្រូវកែលម្អប៉ុន្តែឧបសគ្គមួយដែលកើតឡើងជារឿយៗនៅក្នុងសង្គមតាំងពីមុននិងបន្តមកដល់ពេលនេះដែលមិនទាន់បញ្ចប់នោះគឺការចោទប្រកាន់ពីបទញុះញង់ដែលអាចឲ្យអ្នកដែលហ៊ានបញ្ចេញមតិនោះជាប់ពន្ធនាគារបានទៀតផងចាអ្នកច្បាប់និងអង្គការសិទ្ធិមនុស្សថាបទញុះញង់នេះកំពុងក្លាយជាមធ្យោបាយរឹតបន្តឹងសេរីភាពបញ្ចេញមតិពលរដ្ឋដែលមានធានាក្នុងរដ្ឋធម្មនុញ្ញឬអាចនិយាយបានថាបើរាល់ការបញ្ចេញមតិសុទ្ធតែត្រូវចោទថាញុះញង់នោះបញ្ជាក់ថាគ្មានទៀតទេសេរីភាពបញ្ចេញមតិនៅកម្ពុជាអង្គការខ្លះទាមទារឲ្យលុបចោលបទចោទនេះចេញពីក្រមព្រហ្មទណ្ឌថែមទៀតផងចាសសូមលោកនាងរងចាំទស្សនាបទសម្ភាសន៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីនៅពេលបន្តិចទៀតនេះលោកអ្នកនាងជាទីមេត្រីមានប្រភពមួយចំនួននៅលើបណ្ដាញសង្គមនិងគេហទំព័រ YouTube លួចយកស្លាកសញ្ញាឬ logo អត្ថបទខ្លឹមសារជាសំឡេងឬវីដេអូរបស់អាស៊ីសេរីទៅបំភាន់ព័ត៌មានឬបោកបញ្ឆោតឲ្យមានការចាប់អារម្មណ៍ចង់ចូលមើលច្រើនដើម្បីកេងចំណេញពីការរកប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតឬបម្រើគោលដៅនយោបាយណាមួយព័ត៌មានពិតរបស់អាស៊ីសេរីមានតែនៅតាមប្រភពចំនួន4ដូចជាខាងក្រោមនេះតែប៉ុណ្ណោះគេហទំព័រផ្លូវការរបស់អាស៊ីសេរី www.rfa.org/khmer គេហទំព័រ YouTube ផ្លូវការរបស់អាស៊ីសេរី www.youtube.com/rfa khmer video ទំព័រ Facebook ផ្លូវការរបស់អាស៊ីសេរី www.facebook.com/rfa cambodia
ដែលមានសញ្ញាសម្គាល់ tick ពណ៌ខៀវនិងកម្មវិធីព័ត៌មានអាស៊ីសេរីឬ RFA app នៅលើទូរស័ព្ទដៃទំនើប smartphone សម្រាប់ប្រព័ន្ធ iPhone និងប្រព័ន្ធ Android សូមអរគុណចាលោកនាងជាទីមេត្រីងាកមកសេចក្តីរាយការណ៍តាក់ទងនឹងខ្មែរកម្ពុជាក្រោមឯនេះវិញចាគ្រួសាររបស់បរិះខ្មែរក្រោមដែលត្រូវបានមន្ត្រីនគរបាលបាញ់សម្លាប់កាលពីជិត2ខែមុននៅឯទីក្រុងភ្នំពេញនោះទទូចឲ្យអាជ្ញាធរចាប់ជនដែលដៃដល់នោះមកផ្ដន្ទាទោសតាមច្បាប់ដើម្បីផ្ដល់យុត្តិធម៌ដល់ពួកគាត់មន្ត្រីសង្គមស៊ីវិលជំរុញឲ្យអាជ្ញាធរពន្យាដំណោះស្រាយករណីនេះដើម្បីកុំឲ្យសាធារណជនបន្តរិះគន់ថាអាជ្ញាធរអនុវត្តច្បាប់មានស្តង់ដារ2ឬក៏គ្មានឆន្ទៈដោះស្រាយសំណុំរឿងដែលពាក់ព័ន្ធជាមួយនឹងនគរបាលគ្នាឯងទៅវិញចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសការីយ៉ាអំពីរឿងនេះបើទោះបីជាអំពើឃាតកម្មលើបរិះខ្មែរក្រោមនៅសង្កាត់បង្កក់2ខណ្ឌទួលគោកបានកើតឡើងអស់រយៈពេលជិត2ខែកន្លងទៅហើយក្តីក៏ប៉ុន្តែជនដៃដល់មានទូនាទីជាមន្ត្រីនគរបាលនៅតែមិនទាន់ត្រូវបានចាប់ខ្លួននៅឡើយទេដែលធ្វើឲ្យគ្រួសារជនរងគ្រោះសោកស្ដាយនិងបន្តឈឺចាប់ក្នុងការទន្ទឹងរង់ចាំយុត្តិធម៌ភរិយាជនរងគ្រោះគឺលោកស្រីឆាយសុកមេងអាយុ40ឆ្នាំរៀបរាប់ថាលោកស្រីហាក់លែងទុកចិត្តទៅលើចំណាត់ការរបស់អាជ្ញាធរព្រោះមកទល់ពេលនេះមិនដែលមានអាជ្ញាធរឬប៉ូលីសណាម្នាក់មកសួរនាំឬផ្ដល់ដំណឹងអំពីដំណើរការស៊ើបអង្កេតលើសំណុំរឿងឃាតកម្មលើប្តីលោកស្រីឡើយនៅពេលទូរស័ព្ទទៅសួរប៉ូលីសនៅខណ្ឌទួលគោកម្ដងគឺប៉ូលីសចេះតែឆ្លើយថាកំពុងតែស៊ើបអង្កេតរហូតប៉ុន្តែពុំមានតម្រុយអ្វីទាំងអស់ដោយអះអាងថាជនដៃដល់បន្តរត់គេចខ្លួនតាំងពីពេលនោះមកខ្ញុំសួរថាចុះបើអ្នកបាញ់ប្តីខ្ញុំហ្នឹងគាត់រត់បាត់ទៅចុះអ្នកពាក់ព័ន្ធអ្នកឲ្យដៃឲ្យជើងឲ្យម៉ូតូជិះរត់អ្នកចង់និយាយថាប្រពន្ធគាត់អីអ្នកសំក្លុំនឹងអ្វីដែលប្តីគាត់ធ្វើហ្នឹងគិតមកខ្ញុំនិយាយអញ្ចឹងដល់ពេលហើយទៅគេថាអត់មានពាក់ព័ន្ធរឿងហ្នឹងទេពីព្រោះអ្នកណាធ្វើអ្នកនឹងទទួលព្រោះតែខ្ញុំថាអត់មានពាក់ព័ន្ធមកព្រោះប្រពន្ធគាត់ពេលដែលប្តីគាត់មកបាញ់ប្តីខ្ញុំគាត់នៅនឹងដែរតាគាត់នៅជាមួយគ្នាហ្នឹងគាត់អត់មានចេញមកខត់ប្តីគាត់ថាកុំឲ្យបាញ់កុំឲ្យអីខំមកបើសិនប្រពន្ធគាត់ខត់ក៏ប្តីនឹងទៅវិញដែរតែប្រពន្ធនឹងក៏ចូលរួមគំនិតដែរហ្នឹងហើយប្អូនស្រីអ្នកផ្ដល់ជាម៉ូតូឲ្យអាក្រុមនឹងរត់ទៀតខ្ញុំសួរទៅអញ្ចឹងទៅគេថាអត់មានពាក់ព័ន្ធទេហ្នឹងលោកស្រីឆាយសុកមេងរំលឹកថាប្តីលោកស្រីមានឈ្មោះសុកសុធនហើយកេនមានមុខរបរជាជាងកាត់សក់អាយុ34ឆ្នាំត្រូវបានជនដៃដល់ដោយជាមន្ត្រីនគរបាលនៃសង្កាត់វត្តភ្នំបាញ់ចំនួន1គ្រាប់ចំដើមទ្រូងបណ្ដាលឲ្យស្លាប់ភ្លាមៗនៅកន្លែងកើតហេតុកាលពីវេលាម៉ោង10យប់ថ្ងៃទី26ខែកញ្ញាឆ្នាំ2020នៅមុខផ្ទះជួលនឹងជាហាងកាត់សក់ក្នុងសង្កាត់បង្កក់2ខណ្ឌទួលគោករាជធានីភ្នំពេញក្រោយការបាញ់ប្រហារនោះជនដៃដល់បានឡើងម៉ូតូជិះគេចខ្លួនបាត់ដល់សប្តាហ៍ថ្ងៃភរិយាជនរងគ្រោះឲ្យដឹងថាគ្រួសារលោកស្រីនិងគ្រួសារជនបង្កមានផ្ទះជិតគ្នាហើយធ្លាប់មានទំនាស់ពាក្យសម្ដីជាមួយគ្នាជាយូរមកហើយពាក់ព័ន្ធនឹងការចោទឡានមកផ្ទះនិងការទុកដាក់សម្រាមប៉ុន្តែក្រោយមកមិនដាល់មានរឿងអ្វីទៀតឡើយគ្រាន់តែមិននិយាយរកគ្នាលោកស្រីបន្តថាដល់ថ្ងៃកើតហេតុនោះគឺជនដៃដល់បានដើរសម្ដៅមកផ្ទះលោកស្រីហើយបានដកកាំភ្លើងបាញ់ប្តីលោកស្រីតែម្ដងក្រោយមកអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានលាតត្រដាងអត្តសញ្ញាណជនដៃដល់នោះថាជាកងកម្លាំងនគរបាលជាតិនិងមានឋានន្តរស័ក្តិជាអនុស្នេហ៍ត្រីពាក្យសាកមួយឈ្មោះលីថារីតើតើនឹងករណីនេះអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆាយកំខឿនប្រាប់អាស៊ីសេរីថាសមត្ថកិច្ចកំពុងតាមដានចាប់ជនល្មើសនៅឡើយទេប៉ុន្តែមិនទាន់ដឹងថាកំពុងលាក់ខ្លួននៅទីណានោះទេលោកឆាយកំខឿនបញ្ជាក់ថាជនល្មើសរូបនោះគឺជាមន្ត្រីនគរបាលនៃសង្កាត់វត្តភ្នំក្នុងខណ្ឌដូនពេញហើយជនដែលដល់នោះក៏ត្រូវបានបណ្ដេញចេញពីក្របខ័ណ្ឌនគរបាលជាតិផងដែរអានេះដោយសារគាត់ជាគ្រួសារជនរងគ្រោះគាត់ឈឺចាប់អញ្ចឹងហើយក៏ប៉ុន្តែសមត្ថកិច្ចកំពុងយើងបានកំណត់ដាក់ជំនាញរួចហើយអ្នកបាញ់នេះលែជនមកកតែគាត់ពេចខ្លួនយើងកំពុងតាមសង្ស័យរកចាប់ខ្លួនអូនហើយបើយើងចាប់គាត់អត់ទាន់បានធ្វើម៉េចរកយុទ្ធសាស្ត្រគាត់បានក៏ប៉ុន្តែសមត្ថកិច្ចកំពុងតែខិតខំប្រឹងប្រែងដើម្បីរកយុទ្ធសាស្ត្រពួកគាត់ហើយរីឯអគ្គលេខាធិការសមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍនិងជាមេធាវីការពារក្តីឲ្យជនរងគ្រោះផងនោះគឺលោកសឿនជំជួនឲ្យដឹងថាក្រោយកើតហេតុគឺព្រះអាជ្ញាសាលាដំបងរាជធានីភ្នំពេញបានចេញនៃការបង្គាប់ឲ្យសមត្ថកិច្ចនាំខ្លួនជនល្មើសរូបនោះប៉ុន្តែដីកាមួយនេះបានផុតកំណត់ពេលរួចហើយដូច្នេះលោកសង្ឃឹមថាសមត្ថកិច្ចនឹងស្នើសុំដីកាតាមចាប់ខ្លួនជនល្មើសតែម្ដងមេធាវីរូបនេះជំរុញឲ្យអាជ្ញាធរចាត់វិធានការលើរឿងនេះឲ្យបានឆាប់ដើម្បីផ្ដល់យុត្តិធម៌ជនរងគ្រោះដែលជាកូនក្តីរបស់លោកព្រោះករណីនេះគឺជាអំពើឃាតកម្មកាត់ទុកជាមុននិងប្រព្រឹត្តដោយមន្ត្រីនគរបាលទៀតផង
ពិបាកសន្និដ្ឋានបន្តិចតទៅនឹងចំណាត់ការរបស់សមត្ថកិច្ចប៉ុន្តែសម្រាប់ខ្ញុំជាមេធាវីខ្ញុំជឿជាក់ថាសមត្ថកិច្ចនឹងគិតខំស្វែងរកជនដៃដល់នឹងចាប់ខ្លួនមកតទៅបានពីព្រោះថាជនដៃដល់នឹងគឺជាមន្ត្រីសាធារណៈផងណាដើម្បីការកសាងឬក៏ស្ដារកិត្តិយសស្នាដៃរបស់សមត្ថកិច្ចកាលពីថ្ងៃទី15ខែតុលាអគ្គលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរកម្ពុជាក្រោមប្រចាំនៅកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍អំពាវនាវឲ្យសមត្ថកិច្ចចាប់ខ្លួនជនដៃដល់ដែលបានបាញ់សម្លាប់លោកសុកសុធនមកផ្ដន្ទាទោសទៅតាមច្បាប់អង្គការខ្មែរក្រោមមួយនេះលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍នោះថាពួកគេមានការព្រួយបារម្ភយ៉ាងខ្លាំងនៅក្នុងពេលបច្ចុប្បន្ននេះនិងពេលអនាគតអាចនឹងមានការកើតឡើងជាបន្តបន្ទាប់ទៀតប្រសិនបើអាជ្ញាធរមានសមត្ថកិច្ចមិនមានវិធានការណាមួយទៅតាមនីតិវិធីឲ្យបានទាន់ពេលវេលាទេនោះពីព្រោះក្នុងរយៈពេលចុងក្រោយនេះមានខ្មែរក្រមជាច្រើនអ្នកហើយដែលត្រូវបានបាត់បង់ជីវិតក្នុងហេតុការណ៍គួរឲ្យរន្ធត់សោកស្ដាយនិងគ្មានយុត្តិធម៌ពេញលេញនៅឡើយតើតើនឹងករណីនេះដែរអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសានករណាថ្លែងថាជនល្មើសត្រូវបានលាតត្រដាងមុខមាត់និងអត្តសញ្ញាណទៅហើយដូច្នេះសមត្ថកិច្ចគួរតែអនុវត្តច្បាប់ឲ្យបានឆាប់រហ័សដើម្បីផ្ដល់យុត្តិធម៌ពេញលេញដល់គ្រួសារជនរងគ្រោះនិងបញ្ចប់វប្បធម៌នៃទណ្ឌភាពឬអំពើគ្មានទោសពៃយ៉ាងណាបង្ហាញឲ្យឃើញថាក្រុមគ្រួសារហ្នឹងជឿទុកចិត្តថាសមត្ថកិច្ចពិតជាមានការចាត់វិធានការទៅលើជនប្រព្រឹត្តនឹងពិតប្រាកដមែនមិនមែនគ្រាន់តែចេះតែនិយាយថាខ្លួនបានចាត់វិធានការប៉ុន្តែអ្វីៗទាំងអស់នោះហាក់ដូចជាអត់មានធ្វើសកម្មភាពអ្វីផ្ទាល់ពីសោះភរិយាជនរងគ្រោះគឺលោកស្រីឆាយសុកមេងឲ្យដឹងថាក្រោយបាត់បង់ប្តីដែលជាបង្គោលដ៏សំខាន់បំផុតនៅក្នុងគ្រួសារធ្វើឲ្យគ្រួសារលោកស្រីជួបការលំបាកយ៉ាងខ្លាំងដោយខ្វះខាតលុយបង់ថ្លៃឈ្នួលផ្ទះជួលនិងបង់ធនាគារព្រមទាំងគ្មានសមត្ថភាពឲ្យកូនទៅរៀននៅសាលាឯកជនដូចមុនទៀតឡើយបច្ចុប្បន្ននេះលោកស្រីកំពុងតែតស៊ូតែម្នាក់ឯងចិញ្ចឹមកូនស្រីតូចៗចំនួន4នាក់ដែលមានអាយុ1ឆ្នាំដល់11ឆ្នាំលោកស្រីអំពាវនាវឲ្យសមត្ថកិច្ចជំនាញជួយពន្លឿនការអនុវត្តច្បាប់បន្ថែមទៀតដើម្បីឲ្យលោកស្រីទទួលបានសំណងសមរម្យសម្រាប់ចិញ្ចឹមកូននិងស្នើសុំឲ្យតាមចាប់ខ្លួនជនដែលដល់មកផ្ដន្ទាទោសតាមផ្លូវច្បាប់ខ្ញុំទីនសាការីយ៉ាស៊ីសេរីប្រធានាធិបតី Washington ចលនានេះជាទីមេត្រីងាកមកព័ត៌មានដាច់ដោយឡែកមួយទៀតគឺក្រុមអ្នកលក់ដូរនៅតាមដងផ្លូវឲ្យដឹងថាពួកគាត់ចង់បានសមត្ថភាពនិងអត្ថប្រយោជន៍សង្គមដើម្បីលើកកម្ពស់ជីវភាពនិងសិទ្ធិរបស់ពួកគាត់លើកឡើងបែបនេះនៅក្នុងទិវាអន្តរជាតិនៃអ្នកលក់ដូរតាមដងផ្លូវដែលប្រព្រឹត្តឡើងកាលពីថ្ងៃទី14ខែវិច្ឆិកាកន្លងទៅនេះសង្គមស៊ីវិលជំរុញឲ្យស្ថាប័នរដ្ឋផ្ដល់បានសមត្ថភាពនិងរកទីតាំងសម្រាប់អ្នកលក់ដូរតាមដងផ្លូវនោះឲ្យបានសមរម្យចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានក្រុមអាជីវករលក់ដូរតាមរទេះរុញនិងលក់តាមដងផ្លូវមិនបានជួបជុំគ្នាប្រារព្ធទិវាអ្នកលក់ដូរតាមដងផ្លូវអន្តរជាតិដូចរាល់ឆ្នាំទេដោយសារតែវិបត្តិជំងឺ Covid-19 ប៉ុន្តែពួកគេបានចងក្រងគ្នាផលិតកម្មវិធីសម្ដែងមតិនិងបានដាក់ញត្តិស្នើសុំឲ្យអាជ្ញាធរផ្ដល់បានសមត្ថភាពនិងអត្ថប្រយោជន៍ផ្សេងទៀតឲ្យដូចមន្ត្រីរាជការនិងកម្មករក្នុងប្រព័ន្ធដែរអ្នកលក់ទឹកអំពៅតាមម៉ូតូសណ្ដោងរីម៉ូនិងម្ដុំមុខរដ្ឋកោទឹកក្នុងខណ្ឌដូនពេញម្នាក់គឺលោកស្រីវងច័ន្ទណាឲ្យដឹងថាស្ថានភាពលក់ដូរតាមដងផ្លូវមិនសូវដាច់ដូចមុនព្រោះម្នាក់កំពុងភ័យព្រួយវិបត្តិជំងឺ Covid-19 ហើយអ្នកលក់ក៏មានច្រើនដែរលោកស្រីឲ្យដឹងថាបញ្ហាប្រឈមរបស់អ្នកលក់ដូរតាមដងផ្លូវគឺត្រូវបង់ភាសីជាប្រចាំក្នុងតម្លៃប្រហែល 2,000 រៀលក្នុងមួយថ្ងៃហើយម្ដងម្កាលអាជ្ញាធរខណ្ឌដូនពេញបានឆ្មក់ចូលចាប់ក្រុមអ្នកលក់ដូរតាមដងផ្លូវហើយរឹបអូសយកម៉ូតូរីម៉ូតនិងសម្ភារៈមួយចំនួនរបស់ពួកគាត់គេដេញតាខ្ញុំប្រាប់យើងគេសុបាយចិត្តគេមិនដេញគេអត់សុបាយចិត្តគេដេញទៅថាមុខចាស់ក្រោយចាំយើងដាក់តាមតែរយៈពេល2ថ្ងៃទៅ3ថ្ងៃគេអត់មានយកលុយយកកាក់យើងទេគាត់នឹងគេឲ្យយើងធ្វើកណ្ដាលកិច្ចសន្យាគាត់ផ្លេចហ៎កិច្ចសន្យាឲ្យលក់ដូរហ្នឹងបើសិនជាខ្ញុំមិនលក់បានលុយណាកូនហូបខ្ញុំដើររកកន្លែងទីតាំងអស់ឲ្យคืនកន្លែងលក់ទេគេសើតែអ្នកលក់សើអ្នកអត់ដូចយើងដែរហ្នឹងលោកស្រីវងច័ន្ទណាស្នើឲ្យអាជ្ញាធរបញ្ឈប់ការចាប់អ្នកលក់ដូរតាមដងផ្លូវនិងរកទីតាំងសម្រាប់អ្នកលក់ដូរតាមដងផ្លូវឲ្យបានសមរម្យនិងចង់បានសមត្ថភាពឬបានព្យាបាលជំងឺដោយមិនគិតថ្លៃតាមមន្ទីរពេទ្យរដ្ឋដោយមន្ត្រីរាជការនិងកម្មករក្នុងវិស័យកាត់ដេរនិងស្បែកជើងដែរចំណែកអ្នកលក់ដូរភេសជ្ជៈនិងចំណីអាហារក្រោមឆ័ត្រនៅលើដងផ្លូវមួយកន្លែងម្ដុំសង្កាត់ចាក់អង្រែក្រោមខណ្ឌដូនពេញលោកស្រីជាសារ៉េតឲ្យដឹងថាលោកស្រីត្រូវជួលទីតាំងលើផ្លូវមុខផ្ទះគេដើម្បីលក់ដូរហើយត្រូវបង់ភាសីឲ្យអាជ្ញាធរជារៀងរាល់ថ្ងៃក្នុងមួយថ្ងៃប្រមាណ500រៀលអ្នកលក់លើផ្លូវរូបនេះប្រាប់ថាក្នុងមួយថ្ងៃលោកស្រីលក់បានប្រហែល 60,000 រៀលហើយទូទាត់ដើមរួចគឺនៅសល់បន្តិចបន្តួចសម្រាប់ថ្លៃអាហារនិងឲ្យកូនទៅរៀនក
ការពីមិនទាន់កូវីដអីខ្ញុំលក់មួយថ្ងៃឯងបានជា20អីឥឡូវបានអស់ហើយ60000ហ្នឹងអស់លីងត្មងហើយសំបីតកអីដាក់មកបេយើងលក់2ថ្ងៃមិនអស់ហងមានតែលាយចោលហើយមើលនៅនេះអត់អីហងយើងនិយាយថាបងមកស៊ីតាមផ្លូវអញ្ចឹងគេយកតែ500ហ្នឹងមួយថ្ងៃអាហ្នឹងឆាត់របស់យើងណា ទិវាអ្នកលក់ដូរតាមដងផ្លូវនេះត្រូវបានបង្កើតឡើងដំបូងនៅទ្វីបអាហ្វ្រិកកាលពីឆ្នាំ2012នៅកម្ពុជាបានប្រារព្ធទិវានេះលើកទី1កាលពីឆ្នាំ2014ដោយក្រុមអ្នកលក់ដូរតាមផ្លូវបាននាំគ្នាចាប់ផ្ដើមទាមទារចង់ឲ្យមានកន្លែងលក់ដូរត្រឹមត្រូវនៅតាមដងផ្លូវដោយមិនមានការធ្វើទុកបុកម្នេញពីអាជ្ញាធរខួបលើកទី8នេះតំណាងក្រុមអ្នកលក់ដូរតាមដងផ្លូវនិងក្រុមអង្គការសមាគមជាតិនិងអន្តរជាតិចំនួន6បានចេញសារអបអរសាទរឯតំណាងក្រុមអ្នកលក់តាមដងផ្លូវខ្លះនាំគ្នាបង្កើតកម្មវិធីជជែកគ្នាតាមប្រព័ន្ធអនឡាញនិងបានដាក់ញត្តិស្នើសុំឲ្យក្រសួងកាងារផ្ដល់បានសមត្ថភាពនិងបានដាក់ញត្តិទៅអាជ្ញាធរតាមខណ្ឌមួយចំនួនក្នុងរាជធានីភ្នំពេញដើម្បីស្នើសុំឲ្យបញ្ឈប់ការចោះចាប់ហើយរកទីតាំងសមរម្យតាមខណ្ឌសម្រាប់អ្នកលក់ដូរតាមដងផ្លូវប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ុនពៅសង្កេតឃើញថាក្រុមអ្នកលក់ដូរតាមដងផ្លូវប្រឈមបញ្ហាជីវភាពនិងបាត់បង់ប្រាក់ចំណូលប្រចាំថ្ងៃជាងឆ្នាំមុនដោយសារតែកត្តានៃវិបត្តិជំងឺ Covid-19 ហើយពួកគាត់ប្រឈមគ្រោះថ្នាក់ចរាចរណ៍បោះបង់មុខរបរលក់ដូរតាមដងផ្លូវដោយការបង្ខំនិងការជំពាក់បំណុលធនាគារជាដើម រយៈពេល1ឆ្នាំនេះមានស្ថានភាពពិបាកមែនទែនទី1គឺដោយសារ COVID-19 រាតត្បាតប្រទេសកម្ពុជាធ្វើឲ្យគាត់បាត់ប្រាក់ចំណូលទី1ទី2គាត់លក់ដូរមិនមានសុវត្ថិភាពពីព្រោះគាត់លក់តាមដងផ្លូវមិនមានការទទួលខុសត្រូវរបស់អាជ្ញាធររដ្ឋណាមួយក្នុងការការពារសុវត្ថិភាពពួកគាត់ប្រឈមមុខនឹងការគ្រោះថ្នាក់ចរាចរណ៍សុវត្ថិភាពនៃការមន្ត្រីខិលខូចមួយចំនួនយកលុយគាត់តាមមិនទំនើងចិត្តហើយសុវត្ថិភាពមួយទៀតពេលរដូវភ្លៀងគាត់លក់ក្នុងពួកជ្រាំហើយស្ថានភាព COVID គឺគាត់បាត់ភ្ញៀវអតិថិជនហើយយ៉ាងទៀតដែលអ្នកលក់មករោងចក្រមួយចំនួនហ្នឹងត្រូវរោងចក្របិទទ្វារគាត់បាត់បង់មុខអាជីពតែម្ដងអាហ្នឹងស្ថានភាពរបស់ពួកគាត់ហើយម្យ៉ាងទៀតគាត់ត្រូវប្រឈមលុយនឹងការសងធនាគារហើយការប្រើលុយចាយប្រចាំថ្ងៃផងដែរហើយលោកវ៉ុនពៅជំរុញឲ្យក្រសួងកាងារផ្ដល់បានសមត្ថភាពឲ្យអ្នកលក់ដូរតាមដងផ្លូវនិងកម្មករក្រៅប្រព័ន្ធទាំងអស់ដើម្បីជួយលើកស្ទួយជីវភាពរបស់ពួកគេក្នុងអំឡុងជីវភាពកំពុងប្រឈមនឹងការលំបាកធ្ងន់ធ្ងរ ឆ្នាំនេះយើងសង្ឃឹមថាបើសិនជារដ្ឋមានការកំណែតម្រង់ផ្នែកគោលនយោបាយកិច្ចគាំពារសង្គមយើងសង្ឃឹមថារដ្ឋនឹងយកចិត្តទុកដាក់ទៅលើអាជីវករលក់ដូរតាមដងផ្លូវផងដែរបើសិនជាមានកំណែតម្រង់គោលនយោបាយកិច្ចគាំពារសង្គមដែលឥឡូវនេះអាគោលនយោបាយច្បាប់ស្តីពីកិច្ចគាំពារសង្គមក៏កំពុងតែនៅក្នុងពង្រៀងរបស់រដ្ឋាភិបាលឡើយអញ្ចឹងយើងសង្ឃឹមថានឹងមានការយកចិត្តទុកដាក់បន្ថែមទៀតទៅលើកម្មករអ្នកលក់ដូរតាមដងផ្លូវរៀងរាល់ឆ្នាំក្នុងឱកាសទិវាអ្នកលក់ដូរតាមដងផ្លូវនេះតំណាងរបស់ក្រុមអ្នកលក់ដូរតាមដងផ្លូវតែងតែបានដាក់ញត្តិស្នើសុំអត្ថប្រយោជន៍ផ្សេងៗទៅអាជ្ញាធរតែមិនសូវទទួលបានការយកចិត្តទុកដាក់នោះទេលោកវ៉ុនពៅថាអាជ្ញាធរហាក់បន្ថែមវិធានការចោះចាប់អ្នកលក់តាមរទេះនិងអ្នកលក់នៅលើដងផ្លូវវិញទោះយ៉ាងដោយករណីចោះចាប់អ្នកលក់ដូរតាមផ្លូវនៅក្នុងក្រុងព្រះសីហនុក្រោមហេតុផលសណ្ដាប់ធ្នាប់តាមផ្លូវសាធារណៈជាដើមជុំវិញសំណើរបស់ក្រុមអាជីវករតាមដងផ្លូវនេះអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរអ្នកនាំពាក្យក្រសួងសង្គមគិច្ចនិងអតីតយុវជននិងយុវនីតិសម្បទាលោកទូចចាន់នីនិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេនៅថ្ងៃទី14ខែវិច្ឆិកាដោយសារតែទូរស័ព្ទចូលគ្មានអ្នកទទួលតែយ៉ាងណារដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកអ៊ិតសំហេងកាលពីថ្ងៃទី2ខែវិច្ឆិកាបានចេញសេចក្តីណែនាំឲ្យកម្មករក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធទៅធ្វើលិខិតបញ្ជាក់ពីអាជ្ញាធររាជធានីខេត្តដើម្បីធ្វើបានបេឡាជាតិរបបសន្តិសុខសង្គមអ្នកឃ្លាំមើលផ្ដល់យោបល់ថាដើម្បីសម្រួលនិងដោះស្រាយបញ្ហារបស់ក្រុមអ្នកលក់ដូរតាមដងផ្លូវអាជ្ញាធរត្រូវរៀបចំសណ្ដាប់ធ្នាប់ដោយភាពទទួលខុសត្រូវគឺត្រូវបញ្ឈប់ការប្រើហិង្សាត្រូវរៀបចំកន្លែងអ្នកលក់ដូរតាមផ្លូវឲ្យបានសមរម្យនិងមានអនាម័យត្រូវដាក់គំនូសខណ្ឌចែកចំណែកចិញ្ចើមផ្លូវឬដាក់របងសម្រាប់បែងចែកចំណែកផ្លូវសម្រាប់អ្នកលក់ដូរតាមផ្លូវជាដើមលោកវ៉ុនពៅយល់ថាការលក់ដូរតាមដងផ្លូវដែលមានការរៀបចំនិងចាត់ចែងច្បាស់លាស់គឺជាសភនភាពទីក្រុងងាយស្រួលក្នុងការទិញលក់មានសុវត្ថិភាពនិងទាក់ទាញភ្ញៀវទេសចរខ្ញុំបាទចិត្តចំណានអាស៊ីសេរីពីរដ្ឋធានី Washington ចលនានាងជាទីមេត្រីងាកមកព័ត៌មានតាក់ទងនឹងវិស័យកសិកម្មឯនេះវិញចាសង្គមស៊ីវិលធ្វើការផ្ដោតលើបញ្ហាកសិកម្មនិងជីវភាពកសិករនិងអង្គការមួយចំនួនទៀតបានរកឃើញថាចាប់តាំងពីមានការផ្ទុះឡើងនៃជំងឺ Covid-19 កសិករនៅតាមបណ្ដាខេត្តមួយចំនួនបានបាត់បង់ប្រាក់ចំណូលជិតពាក់កណ្ដាលចំណែកផលិតផលក៏ធ្លាក់ចុះដែរក៏ប៉ុន្តែការចំណាយមានការកើនឡើងទៅវិញចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសេចបណ្ឌិតអំពីរឿងនេះរបាយការណ៍របស់មជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍកសិកម្មកម្ពុជាហៅកាត់ថាសេដា
និងអង្គការវិទ្យាការអនាគតសហការជាមួយនឹងក្រុមហ៊ុនអង្គរស្រាវជ្រាវឬហៅថាអង្គរ Research បានរកឃើញថាក្នុងឆ្នាំ2020នេះវិស័យកសិកម្មនៅតែដើរតួនាទីសំខាន់នៅក្នុងសេដ្ឋកិច្ចកម្ពុជាដោយចូលរួមចំណាយប្រមាណ 22% នៅក្នុងផលទុនសរុបហៅកាត់ថា GDP និងបានផ្ដល់ការងារប្រមាណ 1/3 នៃកម្លាំងពលកម្មនៅក្នុងប្រទេសអនុក្រមនៃផលិតផលសង្ខេបទិន្នន័យជុំទី1នៅខែឧសភាឆ្នាំ2020ដែលសិក្សាស្រាវជ្រាវនិងវិភាគដោយក្រុមហ៊ុនអង្គរស្រាវជ្រាវសហការជាមួយនឹងអង្គការវិទ្យាការអនាគតដែលទើបចេញផ្សាយនៅពេលថ្មីៗនេះបានកត់សម្គាល់ឃើញថាចាប់តាំងពីមុនពេលនៃការឆ្លងរាលដាលជាសកលនៃជំងឺ Covid-19 នោះមកការរីកចម្រើននៃវិស័យកសិកម្មបានធ្លាក់ចុះដែលជាការធ្លាក់ចុះដំបូងក្នុងរយៈពេល15ឆ្នាំចុងក្រោយចាប់តាំងពីឆ្នាំ2019មកចំណុចលទ្ធផលសង្ខេបនៃរបាយការណ៍ដដែលបានឲ្យដឹងដែរថាជារួមចំណូលពីកសិកម្មបានធ្លាក់ចុះ 30% ឬថយចុះពី$283ក្នុងខែមករាមកត្រឹម$195ក្នុងខែមេសាឆ្នាំ2020ក្នុងរបាយការណ៍ក៏បានបញ្ជាក់ដែរថាការធ្លាក់ចុះនេះកើតឡើងស្ទើរគ្រប់ប្រភេទផលិតកម្មនិងគ្រប់តំបន់ដែលបានសិក្សាស្រាវជ្រាវហើយលទ្ធផលទិន្នន័យជុំទី1នេះបានបង្ហាញពីនិន្នាការមួយគួរឲ្យព្រួយបារម្ភពីព្រោះគ្រួសារកសិករមួយចំនួនបានផ្លាស់ប្ដូរពីការផលិតសម្រាប់លក់មកការផលិតសម្រាប់តែបរិភោគប្រចាំថ្ងៃប៉ុណ្ណោះចំពោះគ្រួសារដែលបន្តលក់ផលិតផលគ្រួសាររបស់ពួកគេនោះអ្នកស្រាវជ្រាវរកឃើញថាចំណូលនិងប្រាក់ចំណេញជាមធ្យមដែលបានមកពីសភាពកសិកម្មរបស់កសិករបានធ្លាក់ចុះគ្រប់ប្រភេទលើកលែងតែការចិញ្ចឹមសត្វនិងដំណាំស្រូវជាមធ្យមចំណូលដុលពីកសិកម្មបានធ្លាក់ចុះប្រមាណ 55% នៅចន្លោះខែមករានិងខែមេសាចំណែកឯប្រាក់ចំណេញបានធ្លាក់ចុះប្រមាណ 59% ក្នុងអំឡុងពេលដូចគ្នានោះដែរនាយិកាប្រតិបត្តិនៃមជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍកសិកម្មកម្ពុជាហៅកាត់ថាសេដាអ្នកស្រីតុងច័ន្ទធៀងទទួលស្គាល់ថាស្ថានភាពកសិករពិតជាមានការប្រែប្រួលទៅរកភាពដុនដាបឬក្រលំបាកខ្លាំងជាងមុនក្រោយពីមានវិបត្តិជំងឺ Covid-19 អ្នកស្រីឲ្យដឹងថាក្រុមការងារអង្គការសេដាក៏បានសិក្សាពីផលប៉ះពាល់លើកសិករក្រោយមានការឆ្លងរាលដាលជំងឺ Covid-19 នេះដែរដោយពិនិត្យមើលចំណូលចំណាយនិងផលិតកម្មរបស់កសិករនៅតាមខេត្តជាគោលដៅរបស់អង្គការចំនួន5ដូចជាខេត្តតាកែវកំពង់ឆ្នាំងកំពង់ស្ពឺកំពតនិងខេត្តកំពង់ចាមជាដើមបានបង្ហាញថាលទ្ធផលឃើញប្រហាក់ប្រហែលនឹងអង្គការផ្សេងទៀតដែរជាលទ្ធផលនៃការសិក្សារបស់យើងដែរយើងសិក្សាជាង100គ្រួសារដែរនៅក្នុងខេត្ត5ខេត្តឃើញលទ្ធផលដូចគ្នាគឺប្រាក់ចំណូលរបស់កសិករថយចុះតែចំណាយគាត់រៀងកើនឡើងភាគច្រើនកើនឡើងចំណាយរបស់គាត់ចា៎មូលហេតុសំខាន់គឺតម្លៃផលិតផលរបស់គាត់មួយចំនួនធ្លាក់ចុះហើយនឹងគាត់បានន័យថាទីផ្សារក៏វាត្រូវការតិចជាងមុនគាត់លក់បានតិចជាងមុនហើយទន្ទឹមហ្នឹងគាត់ត្រូវចំណាយជាពិសេសគ្រួសារដែលមានសមាជិកគាត់វិលចូលស្រុកវិញគាត់ចំណាក់ស្រុកហើយគាត់ត្រូវវិលត្រឡប់មកជុំគ្នាវិញអញ្ចឹងគឺធ្វើឲ្យបង្កើនការចំណាយក្នុងគ្រួសារជាពិសេសទៅលើថ្លៃការចំណាយប្រចាំថ្ងៃទៅលើមកទិញម្ហូបអាហារឬក៏ចំណាយចាំបាច់មួយចំនួនអញ្ចឹងចា៎អ្នកស្រីបន្តថាបើស្ថានភាពកូវីដនៅតែបន្តគឺជាក្តីបារម្ភមួយដ៏ធំលើជីវភាពកសិករដែលធ្វើឲ្យពួកគេជួបការលំបាកកាន់តែខ្លាំងថែមទៀតដោយសារបាត់បង់ប្រាក់ចំណូលនិងគ្មានប្រាក់សល់ទៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬធនាគារឡើយការដាក់បន្ទម្ងន់បន្ថែមទៅលើគាត់គ្រួសារជីវភាពគ្រួសាររបស់គាត់បើសិនជាយើងបានពជាពេលទៅទុកឲ្យគាត់មួយរយៈពេលដែលគាត់អាចដាំដុះឬក៏បង្កើនការផលិតលក់បន្ថែមលើទីផ្សារគាត់នឹងបានចំណូលមកសងត្រឡប់វិញចាចំណុចហ្នឹងគឺយើងត្រូវតែមានការអន្តរាគមន៍យើងគួរតែអន្តរាគមន៍ពីខាងរដ្ឋាភិបាលទៅលើវិស័យធនាគារនឹងដែរចា៎ចំណែកសមាគមបណ្ដាញកសិករកម្ពុជាក៏សង្កេតឃើញដូចគ្នានេះដែរប្រធានសមាគមលោកថេងសវឿនប្រាប់អាស៊ីសេរីនៅមូលហេតុមួយចំនួនថានៅពេលមានវិបត្តិជំងឺ Covid-19 ធ្វើឲ្យកសិករមិនបានធ្វើការពេញលេញផលដំណាំមួយចំនួនលក់ដូរមិនបានទូលំទូលាយដូចពេលមុននោះឡើយជាពិសេសទីផ្សារនាំចេញទៅក្រៅស្រុកត្រូវបានកកស្ទះមួយផ្នែកធំបើមិនមានការសម្រួលនោះទេនឹងមានបញ្ហាជាមិនខាននៅជីវភាពរបស់កសិករហើយ
រដ្ឋគួរតែដាក់លុយបន្ថែមទៀតក្នុងការគ្រប់គ្រងទៅលើការផ្ដល់ជាទុនដល់កសិករនៅក្នុងប្រទេសកម្ពុជាលោកបន្តថាការធ្លាក់ចុះមួយផ្នែកទៀតដោយសារតែតាមបណ្ដាខេត្តមួយចំនួនកសិករខ្វះបច្ចេកទេសគ្រាប់ពូជនិងប្រព័ន្ធស្រោចស្រពជាដើមជាមួយគ្នានេះលោកថេងសវឿនបានផ្ដល់នូវមតិយោបល់មួយចំនួនដើម្បីដោះស្រាយបញ្ហាដែលកើតមានឡើងមកនេះដោយមួយផ្នែកបានផ្ដោតទៅលើក្រមកសិករផ្ទាល់និងមួយផ្នែកទៀតជាភារកិច្ចរបស់រដ្ឋាភិបាលឬក្រសួងកសិកម្មផ្ទាល់តែម្ដងសម្រាប់កសិករលោកអំពាវនាវឲ្យក្រុមកសិករធ្វើការរួមគ្នាដោយចងក្រងជាសហគមន៍នៅតាមទីជនបទឬជាក្រុមផលិតដើម្បីស្វែងរកការគាំទ្រផ្នែកទីផ្សារបច្ចេកទេសនៃការដាំដុះនិងបញ្ហាផ្សេងទៀតការអំពាវនាវយ៉ាងដូចនេះដោយលោកមើលឃើញថាបើកសិករនៅតែធ្វើការដាច់ដោយឡែកពីគ្នាឬជាលក្ខណៈគ្រួសារតូចៗនោះនឹងមិនទទួលបានជោគជ័យឡើយហើយផលលំបាកនៅតែកើតមានឡើងជាបន្តបន្ទាប់ម្យ៉ាងស្ថាប័នរដ្ឋឬអង្គការម្ចាស់ជំនួយជាដើមគឺគេតែងតែគាំទ្រទៅដល់សហគមន៍ដែលជាក្រុមផលិតមានគោលដៅច្បាស់លាស់និងមានកម្លាំងផលិតធំមានផលិតផលអាចផ្គត់ផ្គង់ទីផ្សារបានថិតថេរចំពោះសំណើទៅខាងរដ្ឋាភិបាលវិញលោកចង់ឲ្យរដ្ឋាភិបាលជួយកសាងហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធធារាសាស្ត្រនិងជួយអន្តរាគមន៍ទៅខាងធនាគារនិងមីក្រូហិរញ្ញវត្ថុឲ្យបន្ធូរបន្ថយនៅលក្ខខណ្ឌមួយចំនួនធ្វើយ៉ាងណាឲ្យកសិករទទួលបានប្រាក់កម្ចីក្នុងកម្រិតការប្រាក់ទាបដើម្បីយកមកធ្វើដើមទុនបង្កបង្កើនផលបើមិនមានការសម្រួលនោះទេនឹងមានបញ្ហាជាមិនខាននៅជីវភាពរបស់កសិករហើយរដ្ឋគួរតែដាក់លុយបន្ថែមទៀតក្នុងការគ្រប់គ្រងទៅលើការផ្ដល់ជាទុនដល់កសិករនៅក្នុងប្រទេសកម្ពុជាអាស៊ីសេរីនៅពុំទាន់អាចតាក់ទងមន្ត្រីក្រសួងកសិកម្មដើម្បីសុំការឆ្លើយតបនឹងរបាយការណ៍ស្ដីពីការធ្លាក់ចុះចំណូលកសិករព្រមទាំងសំណើរបស់អង្គការសង្គមស៊ីវិលនោះបានទេនៅថ្ងៃទី13ខែវិច្ឆិកាក្រុមហ៊ុនអង្គរស្រាវជ្រាវនិងអង្គការវេទិកាអនាគតបានឲ្យដឹងថាអនុក្រមនៃលទ្ធផលសង្ខេបទិន្នន័យជុំទី1ដែលសិក្សាពីផលប៉ះពាល់លើកសិករក្រោយមានការឆ្លងរាលដាលជំងឺ Covid-19 នេះគឺក្នុងគោលដៅផ្ដល់ឱកាសដល់ក្រុមអ្នកពាក់ព័ន្ធក្នុងការធ្វើគោលនយោបាយអភិវឌ្ឍពាក់ព័ន្ធនឹងវិស័យកសិកម្មនិងបញ្ហាផ្សេងទៀតខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់អាស៊ីសេរីជាបន្តទៅទៀតនេះចានេះខ្ញុំនឹងមានសម្ភាសន៍មួយចាជាមួយនឹងអ្នកធ្វើការផ្នែកសិទ្ធិមនុស្សនៃសមាគមអាត់ហុកគឺលោកនីសុខានិងអ្នកសិក្សាផ្នែកច្បាប់អំពីថាតើបទញុះញង់ដែលកំពុងក្លាយជាបទពេញនិយមនោះនឹងជាមធ្យោបាយរឹតបន្តឹងសេរីភាពពលរដ្ឋនោះ